្រន់តែកូនចៅមកពពាក់អពូនគ្នាមិនដាច់សិលមិនដាច់រិទ្ធមិនដាច់អានុភាពនោះទេបាទហើយបើសិនជាដាច់នៅក្នុងសិលបន្តិចទុយអាចជក់រិទ្ធនឹងវិញបានទៀតចោះបើនៅមានលុយមានកាក់មានកូនមានចៅមកអញ្ចឹងតើព្រះអង្គនៅប្រកាយទេបកស្រាយបានច្បាស់ច្បាស់ស្របទៅតាមមតិមហាជនមួយចំនួនបានលើកឡើងថាតើព្រះអង្គច័ន្ទមុនីពេលដែលចុះនិមន្តដើរតាមខេត្តសពទីកន្លែងបែបនេះតើអាចបណ្ដាលឲ្យមានការប៉ះពាល់នៅក្នុងកិច្ចការធ្វើធុដងឬក៏អាចដាច់នៅក្នុងការបដិបត្តិធុដងដែរឬទេដូចនេះលោកគ្រូមហាសវណ្ណធេរោគង្គាដែលបានអះអាងថាខ្លួនពីអតីតធ្លាប់បានចូលព្រៃធ្វើធុដងក៏បានអះអាងថាធ្លាប់ជាកូនសិស្សលោកអៅសួងផងនោះបានមកបកស្រាយបំភ្លឺយ៉ាងច្បាស់ច្បាស់ថាការដែលព្រះអង្គច័ន្ទមុនីចុះនិមន្តតាមខេតបែបនេះតើអាចមានផលប៉ះពាល់ទៅកាន់ការបដិបត្តិធុដងដែរឬទេហើយតើអាចធ្វើឲ្យដាច់នៅក្នុងការបដិបត្តិធុដងដែរឬក៏អត់នោះយើងទៅតាមដានជាមួយនឹងការបកស្រាយបំភ្លឺរបស់លោកគ្រូមហាសវណ្ណធារោគង្គាទាំងអស់គ្នាដូចតទៅជំនឿគឺការជឿការជឿយើងជាអ្នកបដិបត្តិនៃព្រះធម៌ព្រះធម៌លោកឲ្យយើងស្ងប់ទីស្ងប់ទីស្ងប់កំបាំងព្រោះទៅដងនៅក្នុងព្រៃថ្មសានយកព្រៃធ្វើជាអាវាសហើយការចំហាន់ឆាន់តែមកឆ្អែតមកឆ្អែតទេបងស្បៃត្រៃជីវរយកក្នុងព្រៃយកមកប៉ះតែមកជាពើទេបាទហូបឆាន់បាយក៏មកពេលថ្ងៃត្រង់ដែរហើយចម្រើនហ្នឹងគឺមានសមាធិផងសង្ក្រមផងការដើរភាវនាហ្នឹងដេកដើរជ្រងគុយបានវាភ្ជាប់និស័យ24ម៉ោងវាមានរិទ្ធិមានអារភាពប្រៀបដូចជារាជសីនិយាយគេស្ដាប់ប្រាប់គេតាមបាទចោះបើនៅមានលុយមានកាក់មានកូនមានចៅមកអញ្ចឹងតើព្រះអង្គនៅប្រកាយទេបាទអនុភាពទាំងឡាយការពៀបុគ្គលណាដែលបានធ្វើបុណ្យទុកហើយក្នុងការមុនមួយកិរិយាមិនសមទុកពីការមុនមួយបានន័យថាបុណ្យដែលធ្វើនឹងមិនមែនធ្វើថ្ងៃហ្នឹងទេគេធ្វើពីអតីតជាតិនោះហើយហើយគេបានសាងកុសលនេះពីថ្ងៃមុនពីខែមុនឆ្នាំមុនហើយមកដល់ពេលនេះកុំឲ្យតែដាច់សិលដូចថាសលាប់សัตว์នាសនាងគៈក្រន់តែមកសម្ដែងធោះទេសនាក៏ស្រន់តែកូនចៅមកពពាក់អពូនគ្នាមិនដាច់សិលមិនដាច់រិទ្ធមិនដាច់អានុភាពនោះទេបាទហើយបើសិនជាដាច់នៅក្នុងសិលបន្តិចទុយអាចភ្ជាប់រិទ្ធនឹងវិញបានទៀតព្រោះมันធម្មតាទេអញ្ចឹងអធិវិធីកើតហ្នឹងកើតដោយការអធិដ្ឋានចិត្តបាទបាទអធិដ្ឋានចិត្តដោយអំណាចនៃអាត្មាអញបានបុះបានរៀនធ្វើតដងសូមឲ្យព្រៃឲ្យសត្វសហាវទាំងឡាយនោះបាទកុំមកបៀតបៀនអាត្មាអញឡើយបាទបានន័យថាស្បែកសរសៃរួមកញ្ចក់នោះបានថ្វាយជូនចំពោះពុទ្ធរតនៈធម្មរតនៈជាដើមបាទព្រោះអញ្ចឹងបុណ្យកុសលអំណាចចេស្ដារិទ្ធហ្នឹងព្រះអង្គមានរិទ្ធមានអានុភាពបានព្រះអង្គទៅណាមកណាមានពជាបរតឯកឧត្តមភ្ញៀវកិត្តិយសហួរពីការស្មានក៏ក្រឹកក្រែងភ្លុកទឹកភ្លុកដីហ្នឹងគឺដេកជានិភិបពលានិភិបស័ក្តិសិទ្ធិរិទ្ធចេស្ដាគ្មានមកលណាប៉ុនប៉ងក៏ឡងបានជួយប្រោះជួយព្រំលើកូនចៅឯកឧត្តមលោកជំទាវមួយចំនួនគេជឿឬគេបានកបទៅមួយចំនួនគេមិនជឿគេមិនបានកបទៅជំនឿជំនឿនេះវាកើតពីការជឿកើតពីការបួងសួងបាទពីដើមមកអញ្ចឹងព្រោះមុននឹងឲ្យបុគ្គលណាម្នាក់ប្រកែស័ក្តិសិទ្ធិហ្នឹងគឺត្រូវតែបួងសួងធ្វើពិធីហ្នឹងក្រុងបលីអភិទេវលីរាជាទេវលីពុកពេទេវលីទេវតាបលីជាដើមបាទចុះលោកតាលោកគ្រូគង្គាឮថាពីអតីតធ្លាប់ជាសិស្សលោកអៅសួងតើជារឿងពិតទេហើយលោកធ្លាប់បានទៅរៀនសូត្រវិជ្ជាមន្តវិជ្ជាការពីលោកអៅសួងផ្ទាល់ឬក៏រៀនតាមរយៈណាដែរព្រោះរឿងនេះมันអាចនិយាយលេងសើចបានទេព្រោះពធរនីយសាស័យបាទដល់ឡែកមួយលើកិច្ចការសារពើយើងរៀនដកឈានដករៀនតាមផ្លូវញៀនញៀនគឺការបដិស្ថានចក្ខុញៀនសោតញៀនជីវហាញៀនវិញ្ញាណទាំងឡាយនោះបានយើងតាំងបទនមស្ការចម្រើនប្រះប្រិតអីហើយយើងបានបញ្ជូននៅក្រុងបលីនឹងហើយផ្សាយមេត្តាហើយបានបដិស្ថានគឺមានរៀបចំដាក់សំណែនថ្វាយឧបដកកំណត់តាមចេកស្វាត់ហ្នឹងទៅឲ្យកម្រិតពធរនីហើយបានបើកញៀនហ្នឹងមកបានដកឈានទៅជួបព្រះអង្គតាមផ្លូវញៀនបាទព្រោះអញ្ចឹងរៀននៅភូមិត្បែងព្រោះភូមិត្បែងកំរែងត្បែងជ័យសេរីភូមិស័កស័កទឹកផោះចោះពេលបរិយជតបកបមីទ័យជនរីជំមៀលភូមិត្រៀមភូមិទាំងចាំងបាំងជីសាឡាអូស្មាច់អាចសេះប្រានពៀនហិមីឡៃជ័យបងយ៉ងកងឡៃគឺសិតតែជាពុកពរៈជននរសាគួងហានអញ្ចឹងព្រះអង្គដកឈានថ្ងៃព្រះអង្គលោកឪលោកនៅភូមិត្បែងជាទេវតាបាទលោកសោយជ័យអញ្ចឹងណាកាន់កាលពីមុនរៀននៅភូមិត្បែងលោកឪសួងលោកសិក្សាបានរៀនសូត្រនៅភូមិត្បែងនោះអើពី20ដល់40ប្រវសាយូរដែរខ្ញុំចេះច្រើនណាស់ចេះវិជាពីពួកអមនុស្សខ្ញុំព្រះអង្គអាចដើរលើដីដើរលើទឹកបានអាចបង្រួញដីបានលោកឪលោកឪសួងហើយលោកឪសួងគឺជាទេវតាដើរដីគឺជាមនុស្សដែលប្រាថ្នាតិចបាទហើយមិនសូវនិយាយច្រើនទេព្រោះអាត្មាសោះលោកឪសួងអាត្មាឆាន់ភ្លើងឆាន់វាយកាយគាត់ណាសត្វរិទ្ធមិនអាចមានបុគ្គលណាអាចធ្វើបានណាអញ្ចឹងរិទ្ធនឹងពីពុពពវរៈជនមានលោកសួងលោកសានលោកខូនលោកសេនទាំងអស់ទាំងពុពពវរៈជនរសាក្បួនខ្នាតមានច្រើនទៀតដែលជាគ្រូយើងជាពុពពវរៈជនជាពុពពាចារ្យញ៉ឹងយើងគ្រប់យើងបូជាបាទអញ្ចឹងលោកតាមានមើលដែរប្រហែលមានមើលជំងឺមានមើលខ្លះទៅអត់បាយ20ថ្ងៃមកហួសវិញខ្លះទៅក៏
nơi khóm chia bốn đồng phầy nẹ tiền vào chia sẻ nhạc lá xay xay mà đường màu đi ta khóa chiếc score khóa khóa chứ ngư mưa bên chiếc màu chia đằng này ớt tiên này vô tư lưu đi xay này chẳng bàn thà ụ bạc đi xay đi tầng lai đi bàn thà con trai ưu ná để miền ụ bạc đi xay nâng thầm màu cả lấy đi cứ thật đội chật nhằng vào mình tham phương phòn mình thà bạc bậy cồng vô xa thì chẳng bàn cả cốp đi xa lục tá riêng từ tam bồ rán bồ rán nó cứ miền cấp bồn khanh kê đủ biếp thả cha miền sầm pung miền thiệt mưa từ tam sầm pung bà chân nam cho sầm pung dạ thiệt đầy bồi chôm buôn lệ cho đạo bạc lệ cửu lệ on dry bà nhân cứ thơ cửu lục ta thơ cửu bản miền môn lộ mà áo mắt thơ cửu tây từ tam được biếp bồn giả nà còn tay môn vị chia ca còn muốn dương sai môn vị chia ca là mấy đó vậy là ta từng ngõ ăn cừu từng ngõ nóng chui cường thay ra xa con trai đem phương phơ rồi ở ban sầm lại ở quận đi mót để còn đi thà và chỉ tìm mình chọn xong ao phơ ở chơi nữa đó con trai đem một phương phơ rồi lục ta cứ còn mười không phê nữa chứ con trai nó mình sẽ đầy sọc đầy chìm ran rộc si can can chìm ran sầm bồ hồ sầm bạt ắt khoa ở con trai chụp bút mang cột phơ buồn và ca dụ miền dụ vây vẫn nã phơ sầm bồ cai sau đó sọc hạ sọc cai ba chất bảy lẹ miền cầm lăng cai cầm lăng chất cầm lăng tiến cầm lăng bảy nhá dụ vật cao sau đây chìm ran dụ thân vật cao sau đây chìm ran trộm sau đây vật cao sau đây mà sau đây số sau đây số vật cao sau đây mà số ora ba là vật cao sau đây chìm còn lăng sọc vật cao sau đây chìm ran sọc mà con trai miền bẹ con pùm pùm áp chạp thục bạn bảy cầm cổ xa và mở rộng lục ta đúng không? Lục ta trên nẹt bàn bộ bàn riêng đang che cha che ấy nó này của Phật giáo Sơn La từ niềm từ lõm lục ta của trên nẹt thay ra xa được cây đầm này bộc bẹ rẽ chân bàn thoi chỉ vật chun vật thờ này thôi cho tu bẹ bằng cung chỉ trong bay cái rôm cho say cái chỗ tầng lại đi bà mình bàn thưa quân chấm ran oi bẹ thờ này mình phải mát đòi bảo an lai chun pơ chun chay đòi ai đòi lục chỉ tiêu khiêu kê để du để bàn khơi trong phê rộng si cho tu tiền với bàn ឲ្យ បាន សក់ ឲ្យ បាន ចម្រើន និរន្តរ៍ ត រៀង ទៅ សូម អនុមោទនា រោគ ទាំង ឡាយ 3 យ៉ាង ដែល ខ្ញុំ ប្រកាស ណា ផ្ដាំ ផ្ញើ ទី 1 គឺ សូម មេ លោក ទាំង ឡាយ ថិត ថែ រក្សា សាមគ្គី ភាព ស្ថិរភាព សវត្ថិ ភាព ក្នុង សង្គម នេះ ជា បណ្ដាំ របស់ ខ្ញុំ ប្រកាស ណា ទី 1 បណ្ដាំ ទី 2 ក្នុង ពេល នេះ គឺ សូម មេ លោក ថែ រក្សា សជីវ ធម៌ ប្រពៃណី និង ទំនៀម ទម្លាប់ បណ្ដាំ ទី 3 គឺ ការ ឲ្យ លោក ទាំង ឡាយ ថិត ថែ រក្សា នៅ អនាម័យ នេះ ឯង ទាំង 3 នេះ មិន តាន់ ចប់ សព្វ គ្រប់ ទេ បណ្ដាំ ទី 4 នៅ ខ្ញុំ ប្រកណា ខ្ញុំ ចង់ ផ្ដាំ ផ្ញើ ក្នុង វលី អាកាស នេះ សូម ឲ្យ បង ប្អូន ស្រី ប្រុស ចាស់ ក្មេង ជា ពិសេស យុវជន យុវតី ចំនួន ក្រោយ កុំ ឲ្យ ធ្លួយ ខ្លួន យ៉ាង មិច ធ្លាក់ ក្នុង អបាយ មុខ ដែល ជ្រៅ ហួស មិន អាច ស្រង់